បាទសួស្តីបងប្អូនអរគ្នាវល់សាជាថ្មីទៀតហើយពាក់ព័ន្ធនឹងការមើលទៅលើរង្វាន់នៅភេសជ្ជៈបាទគឺឈានពៀនពុកម៉ែបងប្អូនអរគ្នាបាទមុនចូលដល់វីដេអូរបស់ខ្ញុំសូមពុកម៉ែបងប្អូនអរគ្នាជួយចុចពាក្យថា Subscribe បើសញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មី upload ជារៀងរាល់ថ្ងៃផងដែរពី Channel របស់ខ្ញុំបាទអញ្ចឹងសម្រាប់នៅវីដេអូរបស់នេះរបស់ខ្ញុំគឺខ្ញុំធ្វើឡើងគឺសម្រាប់ចែករំលែកដល់បងប្អូនអរគ្នាសម្រាប់បងប្អូនដែលមិនដឹងហើយសម្រាប់បងប្អូនដែលចេះមើលអឺបើសិនជាបងប្អូនមិនចូលចិត្តមើលក៏បងប្អូនអស់រំលងក៏បានអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាបាទអញ្ចឹងរាល់ការមើលរបស់ខ្ញុំគឺខ្ញុំមើលទៅលើក្រវល់កំប៉ុងពុកម៉ែបងប្អូនអរគ្នាបាទខ្ញុំអត់មានមើលទៅលើផ្សេងទេគឺខ្ញុំមើលទៅលើក្រវិលកំប៉ុងអ្វីដែលសំខាន់នោះគឺយើងមើលទៅលើទៅឆ្នូតពុកម៉ែបងប្អូនអរគ្នាបាទអញ្ចឹងការមើលទៅលើក្រវិលកំប៉ុងនិងឆ្នូតអញ្ចឹងយើងក៏សាក់លបងថាតើវាភេសជ្ជៈនេះត្រូវពិតប្រាកដដែរឬទេសម្រាប់ពាក់ព័ន្ធនឹងការមើលទៅលើរង្វាន់បាទក្រវិលកំប៉ុងបាទអញ្ចឹងយើងនឹងឧបអរគ្នាចង់ដឹងថាតើភេសជ្ជៈមួយកំប៉ុងនេះត្រូវដែរឬទេវីដេអូរបស់ខ្ញុំគឺអត់មានកាត់តទេពុកម៉ែបងប្អូនអរគ្នាគឺខ្ញុំធ្វើស្ដាយស្ដាយគឺបានទៅហើយគឺមួយកំប៉ុងម៉ែបងប្អូនអរគ្នាបាទ